We your Martini made it history. Great again. You heard me? Man, it's got it. Campbell. ជួយដៃលឺតែថាមិនដែលធ្វើអានឹងគេហៅថាមិនបានកាចុះឈប់ទៅអូ do that one again អូខេនិយាយនិយាយតែអត់ប្រយោជន៍ប្រយ័ត្នព្រន្ទះបាញ់ខ្លោចផ្ទះឯងចិញ្ចឹមសមោចកុហកគេថាដំរីបើអត់និយាយប្រហែលចំណេញធ្វើឲ្យចេញថ្មីដៃនិយាយមិនធ្វើនិយាយមិនធ្វើអានឹងគេហៅថាមិនបានកាខ្ញុំមិនថាអ្នកខុសគ្រាន់តែនិយាយតែថាគេថោកគិតខ្លួនឯងថ្លៃថាដបងដបងខ្ញុំប្រ20ដុល្លារថាច្រើនដងយីអានេះ30ហើយដឹកជញ្ជូនតែរឿងប្រហុកហើយថតទុកតែរឿងចង្រៃយីអានេះទំនេរណាស់ហួយហើយដើរឆ្លោះគេគេឲ្យម៉ានគេឲ្យប៉ុន្ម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 ានដៃចាំដឹងនិយាយប៉ុន្មានគេឲ្យប៉ុន្មានដៃចាំដឹងនិយាយប៉ុន្មានគេឲ្យប៉ុន្មាននិយាយមកប្រយលើកមកម៉ាក់ក៏មិនឲ្យខ្លាចគេថាអន់និយាយឲ្យថាតែមិនធ្វើនិយាយពីលើមើលមកដីនិយាយមិនស្លូតក៏